អ្នកសិក្សាភាគច្រើនចាត់ទុកថាសម័យអង្គរជាសម័យរុងរឿងបំផុតនៃអរិយធម៌ខ្មែរការសំអាងនេះគឺដោយផ្អែកលើហេតុផលថាចាប់ពីសតវត្សរ៍ទី9ដល់សតវត្សរ៍ទី13បុព្វបុរសខ្មែរបានកសាងទាំងវប្បធម៌ទាំងសង្គមធម៌ឲ្យបានរីកចម្រើនជឿនលឿនហើយជំរុញប្រទេសកម្ពុជាឲ្យមានឈ្មោះល្បីល្បាញថាជាមហាអំណាចមួយនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះផ្ទៃដីដ៏ធំទូលាយនាសម័យនោះរួមទាំងសំណល់វប្បធម៌ជាប្រាសាទបុរាណដ៏ច្រើនសន្ធឹកស្ទើរតែពេញផ្ទៃឥណ្ឌូចិនទាំងមូលសិលាចារឹកសិល្បៈដ៏សម្បូរបែបនិងបដិមាបុរាណវត្ថុផ្សេងផ្សេងរាប់មិនអស់ដែលសេសសល់មកដល់សពថ្ងៃនេះគឺជាភស្តុតាងជាក់ស្ដែងបញ្ជាក់ពីភាពរុងរឿងនៃអរិយធម៌ខ្មែរសម័យអង្គរនេះក្នុងសម័យកាលរុងរឿងនេះសាសនាមានមុខងារសំខាន់ណាស់គេសង្កេតឃើញព្រះរាជាខ្លះកាន់សាសនាព្រះឥសូរព្រះរាជាខ្លះកាន់សាសនាព្រះវិស្ណុព្រះរាជាខ្លះកាន់សាសនាព្រះព្រហ្មនិងព្រះរាជាខ្លះទៀតកាន់ព្រះពុទ្ធសាសនាក៏ប៉ុន្តែទោះជាព្រះអង្គកាន់សាសនាណាក៏ដោយក៏ព្រះរាជាខ្មែរក្នុងសម័យនោះភាគច្រើនបានថែរក្សាការពារសាសនាដទៃទៀតឲ្យបានរួមរស់សុខសន្តិភាពជាមួយគ្នាដោយសារជំនឿសាសនាប្រាសាទភ្នំធំធំជាច្រើនត្រូវបានកសាងឡើងដើម្បីតម្កល់លិង្គទេវរាជសម្រាប់អ្នកកាន់សាសនាព្រះឥសូរតម្កល់បដិមាវិស្ណុសម្រាប់អ្នកកាន់សាសនាព្រះវិស្ណុដោយប្រាសាទអង្គរវត្តក្នុងរជ្ជកាលព្រះបាទសូរ្យវរ្ម័នទី2តម្កល់បដិមាព្រះពុទ្ធគឺពុទ្ធរាជសម្រាប់អ្នកកាន់សាសនាព្រះពុទ្ធដោយប្រាសាទបាយ័នរជ្ជកាលព្រះបាទជ័យវរ្ម័នទី7ជាដើមនៅមានប្រាសាទជាច្រើនទៀតដែលសាងទីផ្ទាល់ដីឧទ្ទិសចំពោះអ្នកមានគុណអ្នកជាទីសក្ការៈឬបុព្វការីជនផ្សេងៗដែលអ្នកប្រវត្តិទូមួយចំនួននិយមឲ្យឈ្មោះថាលទ្ធិបុគ្គលនិយមថែមទៀតផងម្យ៉ាងទៀតក៏គឺដោយសារជំនឿទៅលើលទ្ធិទេវរាជឬសាសនាព្រះវិស្ណុឬក៏ពុទ្ធរាជនេះហើយដែលធ្វើឲ្យព្រះរាជាខ្លាយជាតំណាងអាទិទេពលើផែនដីឬក៏ជាតំណាងអវតារនៃព្រះអាទិទេពឬក៏ជាតួអង្គព្រះពោធិសត្វដែលរស់លើផែនដីជាមួយមនុស្សជួយស្រោចស្រង់មនុស្សលោកឲ្យឆ្លងផុតភពទុក្ខខំកសាងសុខសុភមង្គលឲ្យមនុស្សជាតិខំកសាងផែនដីតាមគំរូនៃឋានសួគ៌ដ៏ល្អប្រណិតឥតអ្វីប្រៀបដែលយើងឃើញមានជាសំណល់ប្រាសាទបារាយទឹកមន្ទីរពេទ្យស្ពានថ្នល់ដ៏ច្រើនសន្ធឹកសន្ធាប់រហូតមកដល់សព្វថ្ងៃនេះព្រះរាជានៃមហាអាណាចក្រអង្គរមានអំណាចខ្លាំងក្លានិងមានភាពរុងរឿងណាស់ព្រះអង្គទ្រង់ជាម្ចាស់លើដីធ្លីទាំងអស់ជាមេដឹកនាំនយោបាយទាំងក្នុងនិងក្រៅប្រទេសជាមេទ័ពក្នុងសមរភូមិដ៏ចំណានទ្រង់ដឹកនាំទ័ពដែលប្រកបដោយវិន័យនិងធម៌ពលខ្លាំងក្លាដោយអត្តបទសិលាចារឹកជាច្រើនបានកោតសរសើរចំពោះគុណសម្បត្តិយោធារបស់ព្រះរាជាថាសុទ្ធសឹងតែមានទេជៈដៃធ្វើព្រះហស្តខ្លាំងពូកែទទួលបានជ័យជំនះលើខ្មាំងសត្រូវជានិច្ចព្រះអង្គជាមេតុលាការនិងជាមេសាសនាថែមទៀតផងព្រះរាជាទ្រង់ប្រទានសវនាការ2ដងក្នុងមួយថ្ងៃសម្រាប់ដោះស្រាយកិច្ចការប្រទេសជាតិលោកជីវតាខ្វាន់សមាជិកអ្នកការទូតចិនដែលបានមកទេសនាប្រទេសខ្មែរនៅចុងសតវត្សរ៍ទី13បានពណ៌នាយ៉ាងក្បោះក្បាយពីការយាងចេញរបស់ព្រះរាជាលោកជីវតាខ្វាន់បានបញ្ជាក់ពីព្រះរាជាដំណើររបស់ព្រះរាជាបែបនេះនៅមុខក្បួនដង្ហែមានពួកទាហានបន្ទាប់មកមានអ្នកកាន់ទង់ជ័យនិងអ្នកភ្លេងបន្ទាប់មកទៀតគឺពួកស្រីស្រីដែលមានគ្នាពី300ទៅ500នាក់មានសម្លៀកបំពាក់ប្រកបដោយកំណាត់មានភីស្លឹកឈើមានផ្កាសៀតនៅក្នុងភ្នួងសក់ដៃកាន់ទៀនដែលនៅពេលថ្ងៃក៏ត្រូវឲ្យឆេះដែរតមកទៀតមានស្រីស្រីមួយពួកផ្សេងទៀតកាន់គ្រឿងប្រដាប់ស្ដេចធ្វើពីមាសនិងប្រាក់និងគ្រឿងលម្អទាំងអស់សុទ្ធតែជារបស់ប្លែកៗ
តពីនោះមានស្រីស្រីមួយពួកទៀតដែលជារាជអង្គរៈកាន់លំពែងនិងខែលតមកទៀតគឺរទេះពពែរទេះសេះដែលសុទ្ធសឹងតុបតែងដោយគ្រឿងមាសពួកស្ដេចនិងពួកនិមឺនសពមុខមន្ត្រីសិទ្ធិជីដំរីហើយមានក្លោះជាង100លៀបទឹកមាសចុងក្រោយបង្អស់គឺព្រះរាជាដែលគង់ឈរលើដំរីហើយទ្រង់កាន់ព្រះខ័នភ្លុកដំរីនេះសុទ្ធសឹងតែស្រោបមាសដែរឯក្លោះបាំងព្រះរាជាមានជាង20ជាក្លោះសចម្រុះពណ៌មាសហើយមានដងក៏ស្រោបមាសទៀតមានដំរីដតេយទៀតជាច្រើនដើរអមដំណើរព្រះអង្គហើយមានទាហានដតេយទៀតតាមការពារព្រះអង្គជួនណាដែលឃើញព្រះរាជាត្រូវតែលុតជង្គង់ហើយឱនក្បាលដល់ដីស្្វីត្បិតតែព្រះរាជាសម័យអង្គរមានអំណាចទូលំទូលាយក៏ប៉ុន្តែព្រះអង្គមិនកាន់អំណាចផ្ដាច់ការទេព្រោះព្រះអង្គត្រូវគោរពវិន័យវណ្ណៈក្សត្រគោរពវិន័យសាសនាពលគឺព្រះអង្គត្រូវប្រកបដោយទស្សពិតរាជធម៌ឧទាហរណ៍ជាក់ស្ដែងសិលាចារឹកព្រះគូបានពណ៌នាថាស្រីឥន្ទ្រវរ្ម័នធ្វើឲ្យប្រជារាស្ត្រសម្បូរសប្បាយដោយការប្រតិបត្តិនៅវិន័យទាំង3ប្រការចំពោះប្រជារាស្ត្រវិញព្រះមហាក្សត្រតែងមានព្រះទ័យសណ្ដោសករុណាជានិច្ចជាក់ស្ដែងប្រាសាទទាំងឡាយដែលមានកំពូលព្រំមុខ4ជាតំណាងព្រំវិហារធរស្នាព្រះហស្តអមតៈរបស់ព្រះបាទជ័យវរ្ម័នទី7ជាភស្តុតាងស្រាប់មិនតែប៉ុណ្ណោះទេសិលាចារឹកមន្ទីរពេទ្យរបស់ព្រះអង្គបានចែងថាជំងឺរបស់ប្រជារាស្ត្រធ្វើឲ្យព្រះអង្គឈឺចាប់ជាងជំងឺផ្ទាល់របស់ព្រះអង្គទៅទៀតព្រោះថាគឺសេចក្តីឈឺចាប់សាធារណៈនេះហើយជាសេចក្តីឈឺចាប់របស់ព្រះរាជាទាំងឡាយពុំមែនសេចក្តីឈឺចាប់ផ្ទាល់ទេដែលធ្វើឲ្យព្រះអង្គឈឺចាប់នោះក្នុងវិស័យសេដ្ឋកិច្ចវិញដោយគោរពទៅតាមបំណងរបស់សាសនាផងនិងក្នុងគំនិតគិតដល់ការបង្កបង្កើនផលកសិកម្មផងបារាយឬអាងទឹកធំធំសម្បានសម្បើមទំនប់ប្រឡាយប្រព័ន្ធជលកតៈក៏ត្រូវបានស្ថាបនាឡើងច្រើនប្រងព្រឹត្តដែលជំរុញឲ្យសេដ្ឋកិច្ចជាតិមានការរីកចម្រើនយ៉ាងខ្លាំងឯកសារលោកជីវតាខ្វាន់បញ្ជាក់ថាខ្មែរនៅសម័យនោះអាចធ្វើស្រែបាន3ឬ4ដងក្នុងមួយឆ្នាំរីឯលោកហងរីស្ទាក់ឡាំងអ្នកឯកទេសជាតិស្វីសម្នាក់បានគន់គូរឃើញថានៅលើផ្ទៃដី1000គីឡូម៉ែត្រក្រឡានៅតំបន់អង្គរគេអាចផលិតស្រូវបានមួយឆ្នាំដល់ទៅ150000តោនដែលអាចចិញ្ចឹមប្រជារាស្ត្រដល់ទៅ500000នាក់ហើយសល់ 40% ទៀតអាចនាំទៅផ្គត់ផ្គង់តំបន់ផ្សេងផ្សេងទៀតផងគឺអាស្រ័យលើការលូតលាស់ខាងសេដ្ឋកិច្ចយ៉ាងសម្បើមនេះហើយដែលជួយជំរុញឲ្យប្រជារាស្ត្រចូលរួមដោយជ្រះថ្លាក្នុងការកសាងប្រាសាទនានាទាំងខាងលទ្ធិទេវរាជក៏ដូចជាពុទ្ធរាជឬជំនឿផ្សេងផ្សេងទៀតនោះឯខាងវិស័យសិល្បៈវប្បធម៌និងការសិក្សាអប់រំវិញមានការរីកចម្រើនយ៉ាងខ្លាំងដោយមានសំណង់ស្ថាបត្យកម្មធំធំរូបចម្លាក់សិលាចារឹកយ៉ាងច្រើនសន្ធឹកសន្ធាប់តន្ត្រីរបាំដ៏ល្អប្រណិតជាភស្តុតាងស្រាប់នៅតាមប្រាសាទធំធំស្ទើរតែទាំងអស់មានបណ្ណាល័យសម្រាប់តម្កល់សៀវភៅសាស្ត្រាឯកសារនានានៅសម័យនោះខ្មែរមានមជ្ឈមណ្ឌលសិក្សាថ្នាក់ឧត្តមដូចជាប្រាសាទព្រះខ័នឬជ័យស្រីឬមហាវិទ្យាល័យជ័យស្រីដែលព្រះបាទជ័យវរ្ម័នទី7បានតែងតាំងព្រះនាងឥន្ទ្រទេវីព្រះអគ្គមហេសីរបស់ព្រះអង្គដែលទ្រង់ជ្រៅជ្រះដោយចំណេះវិជ្ជាឲ្យធ្វើជាបរិនាយកាចារ្យនៅទីនោះផងក៏ប៉ុន្តែភាពរុងរឿងនៃអរិយធម៌សម័យមហានគរនេះត្រូវបានវិបត្តិទំនាស់សាសនាដែលអូសបន្លាយនៅភាគខាងចុងសម័យនេះរុញច្រានឲ្យបាក់ស្រុតចុះរហូតដល់មានការផ្លាស់ប្ដូររាជវង្សនៃព្រះរាជាខ្មែរពីវង្សវរ្ម័នមកវង្សត្រសក់ផ្អែមហើយទឹកដីភាគខាងលិចត្រូវបានបាត់បង់ជាបន្តបន្ទាប់រហូតដល់ទីបំផុតរាជធានីអង្គរដ៏រុងរឿងនិងខ្លាំងពូកែនោះត្រូវធ្លាក់ចុះក្នុងកដាប់ដៃត្រួតត្រារបស់សៀមឬថៃដល់ទៅ2ដងហើយនៅទីអវសាន
ក្រុងអង្គរត្រូវបោះបង់ចោលជារៀងរហូតដោយព្រះបាទពញាយ៉ាតបានបដូរមកតាំងរាជធានីថ្មីនៅទួលបាសានហើយមកនៅភ្នំពេញចតុមុខក្នុងឆ្នាំ1432ឬឆ្នាំ1434នៃគ្រិស្តសករាជ